កម្ដាយគឺជាមនុស្សទី1ដែលបានបង្ហាញទម្លាប់ទៅកាន់កូនកូននៅពេលដែលកូនកូនធំឡើងពួកគេនឹងទទួលបាននូវគំរូថ្មីថ្មីពីសង្គមដែលមនុស្សនឹងជំរុញខ្លួនរបស់ពួកគេអននិយាយអំពីការអានវាក៏សំខាន់ខ្លាំងណាស់ដែរព្រោះមនុស្សគឺត្រូវការទម្លាប់ហើយទម្លាប់អាចកើតឡើងបានគឺអាស្រ័យពីពេលច្រើនហេតុនេះពួកគេនឹងទទួលបាននូវការចាប់អារម្មណ៍អំពីការអានដូចគ្នាឪពុកម្ដាយគួរតែមានទូដាក់សៀវភៅមួយនៅក្នុងផ្ទះដែលមានសៀវភៅលាយចម្រុះគ្នាដើម្បីអានជាប្រចាំថ្ងៃប្រសិនបើមានសៀវភៅថ្មីៗសម្រាប់កូនៗនោះក៏កាន់តែល្អមានន័យថាកូនក៏អាចអានសៀវភៅទាំងនោះបានដោយពេញចិត្តនិងគ្រប់ពេលវេលាដែលកូនចង់អានហើយវាក៏ជាចំណុចល្អផងដែរនៅពេលដែលមានភ្ញៀវឬក៏បងប្អូនមកលេងផ្ទះរបស់អ្នកក៏នឹងទទួលបាននូវការចាប់អារម្មណ៍យ៉ាងវិញទៀតអំពីផ្ទះរបស់អ្នកដែលជាផ្ទះគំរូហើយវាក៏ជាសោភ័ណភាពមួយផងដែរការអានសៀវភៅមិនមែនគ្រាន់តែអានដើម្បីចប់នោះទេទាមទារឲ្យយើងចូលអំពីគោលបំណងនៃសំណេះអានយកគុណភាពមិនមែនអានយកបរិមាណនោះទេ